ន្តទៅទៀតនៅក្នុងអភិធានាបទីតិកាលោកបានឲ្យនិយមន័យធម៌នេះទៅជាណា14ចំណុចជើងធម៌ក្នុងន័យទី1ពាក្យថាធម្មៈគឺសំដៅលើសភាវៈភាវៈក្នុងទីហ្នឹងលោកលើកឧទាហរណ៍ដូចជាព្រះអង្គសម្ដែងថាកុសលាកុសលាធម្មាកុសលាធម្មានេះនិយាយពីកុសល71ដែលថ្មរាប់អញមហាកុសល3មហាកតៈកុសល9មហាអមៈ4នេះឯងណាចឹងធัวក្នុងទីហ្នឹងធัวក្នុងន័យទី1សភាវៈក្នុងទីនេះគឺលោកសម្ដៅទៅលើសភាវៈធัวរបស់ធម្មាហ្នឹងគឺជាសភាវៈធម៌មួយមួយកុសលាធម្មាទៅដែលលើអកុសលចិត្តដល់កុសលចិត្ត21អកុសលាធម្មាគឺកុសលចិត្តចេះច្រឡំនេះអកុសលាធម្មាគឺអកុសលចិត្ត12ដែលយើងកំពុងតែរៀនហ្នឹងលោភៈមូលចិត្ត8តោសៈមូលចិត្ត2មោហៈមូលចិត្ត2ហ្នឹងចូលនៅក្នុងអកុសលាធម្មាពុទ្ធោជាអកុសលអញ្ចឹងយើងរៀនពីក្រោមពីក្រោមពីក្រោមទៅហ្នឹងដល់តែយើងទៅរៀនលើលើទៅទៀតក៏យកអង្គធម៌ពីបរិឆេទទី1ហ្នឹងទៅនិយាយទៅដែរហ្នឹងអញ្ចឹងបានញោមរៀនច្បាស់នៅក្នុងបរមត្ថធម៌ទាំង4ទៅទៅរៀនក៏ពីណាក៏ញោមអាចចាប់បានដែរណាពីព្រោះ9បរិឆេទនេះគឺជាមូលដ្ឋានគ្រឹះណាជាមូលដ្ឋានគ្រឹះបញ្ញាទូទៅគេនិយាយមូលដ្ឋានគឺយកតែ4នេះរៀនតែចិត្តចេតសិករូបទៅពីអាហ្នឹងមូលដ្ឋានគឺបានហើយនិយាយអញ្ចឹងក៏បានប៉ុន្តែបើយកទាំង4ហ្នឹងចប់ត្រឹមតែបរមត្ថធម៌ទាំង4ហ្នឹងហើយទៅរៀនកពីជ្រៅទៀតមានកន្លែងខ្លះក៏ពិបាកដែរអញ្ចឹងហើយបានព្រះអនុរុទ្ធាចារ្យលោករៀបរៀង9បរិឆេទនឹងតែម្ដងអញ្ចឹងដើម្បីទៅរៀនកពីខាងលើទៀតបានយល់កាន់តែច្បាស់គឺត្រូវរៀន9បរិឆេទហ្នឹងតែម្ដងតែបើចប់9បរិឆេទហ្នឹងទៅគឺចេះច្រើនសឹងថាបើយានយើងមិនមានពេលញោមរស់មិនដល់10ឆ្នាំទៀតឧទាហរណ៍បានរៀនត្រឹមតែ9បរិឆេទហ្នឹងក៏អស្ចារ្យក្រៃលែងទៅហើយព្រោះនៅស្រុកខ្មែរនេះគ្រូបង្រៀនតែចប់9បរិឆេទហ្នឹងក៏មានតិចតួចតិចហើយអ្នកដែលរៀនបានចប់9បរិឆេទក៏តិចតួចអញ្ចឹងញាតិញោមបានរៀនចប់គឺល្អក្រៃលែងតស៊ូវាដល់ចប់តទៀតអព្យាកតាធម្មាអញ្ចឹងគឺព្រះអង្គសម្ដែងគឺជាធម្មាដែរជាកតាធម្មាគឺសម្ដៅលើទូវិបាកកិច្ចហើយនិងកិរិយាចិត្តកិរិយាចិត្ត20វិបាកកិច្ច36ដែលជាអព្យាកតចិត្តនៅផ្នែករាប់ចិត្តហ្នឹងណាមិនអត់រាប់មានចេតសិកមានអីទៀតមានរូបទៀតដូច្នេះកលាយនឹងឯងគឺជាធម្មៈណាជាធម្មៈគេហៅថាសភាវៈធម្មៈម្យ៉ាងទៀតគឺលោកសំដៅទៅលើព្រះបរិយត្តិហ្នឹងតែម្ដងគឺបរិយត្តិធម៌ពាក្យថាបរិយត្តិធម៌បរិយត្តិហ្នឹងមានន័យថាការរៀនយកដោយជុំវិញបរិយត្តិបរិយត្តិហ្នឹងញោម
យ៉ាងធ្លាប់លើថាបរិយ័តបរិយ័តដល់ពីសូបរិយ័តមានន័យហ្នឹងហើយខ្ញុំរៀនរងងាយបរិយ័តហ្នឹងចឹងបរិយ័តហ្នឹងគឺការរៀនយកជុំវិញជុំវិញអីជុំវិញសត្រាវិដអធិកថាចឹងហើយបានជាលោកប្រើម្យ៉ាងទៀតឬចឹងយើងប្រើចំនួនគ្នាបានរៀនយកដល់យប់វិញឬក៏ការរៀននៅបត្រាវិដកនិងអធិកថាបិដកនិងអធិកថានឹងឯងជាបរិយត្តិធម៌ណាអញ្ចឹងយើងកំពុងសិក្សាគឺសិក្សានៅក្នុងបត្រាវិដកពីលោកព្រះរតជាចារ្យលោកសង្ខេបពីបត្រាវិដកមកណាហើយខមៈម្យ៉ាងទៀតប្រែថាបញ្ញាហ្នឹងបញ្ញាដែលឃើញធัวចាក់ធ្លុធัวតបគ្រប់ហ្នឹងគឺឈ្មោះថាជាធម្មៈដែរធម្មៈក្នុងន័យទី4ប្រែថាសំគួរធម្មៈនៅក្នុងន័យទី4នេះប្រែថាសំគួរដែលក្នុងបាលីថាញាយៈនេះប្រែថាសំគួរដូចលោកឧទាហរណ៍ថាធម្មានុធម្មបដិបត្តិបដិបត្តិសំគូដល់ធម៌បដិបត្តិធម្មសំគូដល់ធម៌គឺបដិបត្តិតាមអរិយមគ្គប្រកបដោយអង្គ8ប្រការទើបការប្រតិបត្តិនឹងសំគូដល់ធម៌នឹងគឺពាក្យថាធម្មប្រែថាសំគូធម្មក្នុងន័យទី5ប្រែថាសច្ចៈសច្ចៈមានន័យថាម៉េចគឺការពិតគឺអរិយសច្ចៈ4ដោយព្រះអង្គទ្រង់ត្រាស់សម្ដែងថាតថាធម្មោជាអ្នកឃើញធัวដែលខ្លួនឃើញហើយវិតិតធម្មោការពិតគឺអរិយសច្ចៈ4ឃើញច្បាស់ហើយហ្នឹងហើយនឹងនៅលើពាក្យបាលីដែលមានក្នុងទីត្រៃដកខ្លីៗដែលព្រះអង្គសម្ដែងហ្នឹងធម្មៈក្នុងន័យថាសច្ចៈគឺអរិយសច្ចៈទាំង4ហ្នឹងក៏ជាធម្មៈដែរនឹងខ្លួនឃើញហ្នឹងគឺនរណាអ្នកឃើញគឺព្រះអរិយបុគ្គលលោកឃើញនៅអរិយសច្ចៈគឺឈ្មោះថាឃើញធម៌ឃើញការពិតរបស់ធម៌ឃើញធម្មជាតិរបស់ធម៌ឃើញដំណើររបស់ធម៌ប្រព្រឹត្តតែអញ្ចឹងហ្នឹងហើយហ្នឹងធម្មៈក្នុងន័យថាសច្ចៈធម្មៈម្យ៉ាងទៀតគឺប្រែថាប្រក្រតីដូចជាសក្តីប្រាថ្នាលោកលើកឡើងសក្តីប្រាថ្នារំលែងកើតឡើងដល់សត្វអ្នកកើតជាធម្មតាចឹងព្រះប្រក្រតីនៅក្នុងទីនេះបើនិយាយដែលអង្គធម៌គឺបានដល់លោភៈព្រោះនៅក្នុងទីនេះលោកលើកអំពីកាលណាបើសក្តីប្រាថ្នារបស់សត្វនៅមានសត្វលោកនៅតែមានកំណើតនៅមានការកើតជាធម្មតាព្រោះតែសក្តីប្រាថ្នានឹងជាហេតុនេះបរោអង្គធម៌ណាគឺសំដៅទៅលើណាសក្តីប្រាថ្នាពាក្យថាប្រក្រតីក្នុងទីនេះអញ្ចឹងកាលណាបើសត្វលោកនៅជាប់ដោយសក្តីប្រាថ្នាជាធម្មតាសត្វលោកនឹងកើតវិលវល់ក្នុងវដ្តដាក់នេះគឺជាធម្មតាអានឹងជាធម្មតានៃជីវិតគឺអញ្ចឹងកាលណាបើសក្តីប្រាថ្នានៅមានអស់សក្តីប្រាថ្នាពេលណានៅពេលប្រមែងប្រកាសពេលនោះនឹងជាធម្មតារបស់ធម៌ជាប្រក្រតីរបស់ធម៌វាមានហេតុពិចាស់អញ្ចឹងទី7ពាក្យថាធัวប្រែថាបន
ធម៌ក្នុងនេះលោកប្រែថាបុណ្យដូចជាលោកលើកឧទាហរណ៍ធម្មោសុចិន្នោសក្កមាវហន្តិបុណ្យដែលសន្សំហើយរមែងនាំមកនៅសេចក្តីសុខជាងពាក្យថាបុណ្យហ្នឹងគឺក្នុងទីនេះលោកពញ្ញលអំពីបុណ្យដែលបុគ្គលសន្សំហើយឬក៏ដែលសន្សំហើយនឹងនាំសេចក្តីសុខមកឲ្យបុណ្យនេះគឺជាឈ្មោះនៃសេចក្តីល្អបុណ្យជាឈ្មោះនៃសេចក្តីសុខនិយាយថាធ្វើបុណ្យហ្នឹងគឺឈ្មោះថាធ្វើសេចក្តីសុខចម្រើនសេចក្តីសុខក្នុងសន្តានហ្នឹងឯងអញ្ចឹងធ្វើបុណ្យនាំឲ្យបានសុខប៉ិនញាតិញោមខ្លះច្រឡំទេណាតែថាបុណ្យនាំឲ្យបានសុខក៏គិតរឿងជាតិក្រោយទេណាលើធ្វើបុណ្យនឹងសុខជាតិក្រោយអីទៀតឡើយយកច្រឡំពាក្យហ្នឹងណាយ៉ាងហើយបាននៅក្នុងបញ្ញសោតព្រះអង្គសំដែងមនេភិក្ខុទាំងឡាយអ្នកទាំងឡាយកុំខ្លាចបុណ្យឈ្មោះថាបុណ្យហ្នឹងគឺពាក្យថាបុណ្យហ្នឹងគឺជាឈ្មោះនៃសេចក្តីត្រេកអរជាឈ្មោះនៃសេចក្តីរីករាយគឺជាឈ្មោះនៃសេចក្តីសុខអញ្ចឹងបានព្រះអង្គថាកុំខ្លាចបុណ្យអញ្ចឹងពាក្យថាធ្វើបុណ្យឈ្មោះថាធ្វើសេចក្តីសុខណាអញ្ចឹងធម្មៈក្នុងទីហ្នឹងគឺជាបុណ្យកុសលគឺជាបន់មកថាសាងសក្តិសពសពហ្នឹងក៏ជាធម្មៈដែរមិនមែនសត្វមិនមែនបុគ្គលអ្នកសពទេគឺធម្មៈខ្លួនឯងបើយើងនិយាយថាធ្វើបន់ទៅបានសពនិយាយដោយសត្វបុគ្គលវាពិតគឺធម្មៈខ្លួនឯងចិត្តស្អាតខ្លួនឯងហ្នឹងវាត្រូវជំរះចិត្តខ្លួនឯងណាសភាវៈកុសលហ្នឹងចូលទៅជំរះចិត្តរបស់យើងឲ្យផុសរផង់ខ្លួនឯងហ្នឹងឯងពាក្យធម្មៈទី8គឺអ្វីដែលគួរដឹងនៅក្នុងបលីថាញាយៈញាយៈណាញាយៈញាយៈហ្នឹងគឺយើងបានសិក្សារួចហើយគឺគួរដែលគួរដឹងហ្នឹងគឺសង្ខារសង្ខារហ្នឹងក៏យើងបានពន្យល់ហើយតើត្រូវចិត្តចេតសិកនៅក្នុងរូបឯនោះលក្ខណៈលក្ខណៈរូបនៅពេលហ្នឹងឯងទៅការរូប3នឹងបញ្ញត្តិផ្សេងដូចជាបលីលោកពោលថាសត្វពេធម្មាសត្វបការិណៈពុទ្ធៈសត្វវៈតោជាមកខេណៈអាបាថੰជាឆន្ទៈញាយធរទាំងពួងរមែងប្រកបច្បាស់ក្នុងញាណរបស់ព្រះមានព្រះភិក្ខុនោះទៅញាណតិចណមកញោមញាណមកខេណៈណែនេះឯងណែញាណមកខេណៈហ្នឹងប្រែថាក្នុងញាណរបស់ប្រកបណាគឺអបាកថាហ្នឹងប្រកបក្នុងញាណរបស់ព្រះមានពុទ្ធិដោយអាការៈគ្រប់យ៉ាងតបការិណៈអញ្ចឹងនៅក្នុងន័យនេះគឺលោកសំដែងថាអ្វីដែលគួរដឹងគឺព្រះមានពុទ្ធិទ្រង់ដឹងសង្ខារដឹងពីលក្ខណៈនិព្វានវិការៈបញ្ញត្តិអីទាំងអស់នឹងដែលប្រកបមកចំពោះព្រះភ័ក្រប្រកាសចំពោះញាណរបស់ព្រះអង្គព្រះអង្គទ្រង់ដឹងហើយព្រះអង្គទ្រង់ថាសម្ដែងសង្ខារហ្នឹងជាអ្វីលក្ខណៈអ្វីនិព្វានអ្វីវិការៈរូបហ្នឹងជាអ្វីបញ្ញត្តិក្នុងលោកហ្នឹងយ៉ាងណាគឺព្រះអង្គប្រកាសច្បាស់ដោយវិញ្ញាណរបស់ព្រះអង្គយ៉ាងហើយគឺជាធម៌ដែលព្រះអង្គទ្រង់គួរដឹងហើយក៏សត្វលោកទាំងឡាយក៏គួរដឹងធម៌ហ្នឹងដែរ
ទី9ប្រែថាគុណធម្មៈនេះណាគុណនឹងមានច្រើនយ៉ាងលើកលើឧទាហរណ៍ដូចជាគុណទាំងឡាយរបស់ព្រះពុទ្ធជាពុទ្ធគុណសីលគុណសមាធិគុណបញ្ញាគុណអីទាំងអស់ហ្នឹងពាក្យថាគុណហ្នឹងគឺសំដៅលើសេចក្តីល្អទាំងអស់មានក្នុងព្រះពុទ្ធឬក៏សាវករបស់ព្រះអង្គក្តីគឺជាធម្មៈដែរសំដៅលើគុណធម៌មាននៅក្នុងបុគ្គលផ្សេងៗទី10ធម្មៈប្រែថាការប្រព្រឹត្តហ្នឹងហើយសំដៅលើការប្រព្រឹត្តទាំងល្អក្តីទាំងអាក្រក់ក្តីគឺចូលក្នុងធម្មៈទាំងអស់ទី11ធម្មៈប្រែទៅសមាធិកន្លែងណាក៏លោកឧទាហរណ៍កន្លែងខ្លះក៏អត់ទាំងទៅណាកន្លែងខ្លះដែលអត់ស្រួលសមាធិដោយបលីថាសមាធិអេវ៉ាន់ខមៀតេភវតោអហេសងព្រះមានវិភាកទាំងព្រះមានវិភាកទាំងនោះទ្រង់មានសមាធិយ៉ាងនេះអញ្ចឹងពាក្យថាធម្មៈគឺប្រែថាសមាធិយ៉ាងលោកលើកឧទាហរណ៍ពីសមាធិរបស់ព្រះមានវិភាកណាឬក៏ញាតិញោមទាំងអស់ដែលធ្វើសមាធិទាំងអស់ហ្នឹងគឺឈ្មោះថាកំពុងបដិបត្តិធម៌កំពុងចម្រើនធម៌ក៏ជាធម្មៈដែរមិនមែនអ្នកចម្រើនសមាធិមិនមែនបុគ្គលអ្នកចម្រើនសមាធិគឺជាចិត្តស្ងប់គឺជាចេតសិកគឺជាឯកកតាចេតសិកដែលរង្គល់មកនៅក្នុងអារម្មណ៍តែមួយយើងហៅថាសមាធិអញ្ចឹងសមាធិក៏ជាធម្មៈមានសត្វបុគ្គលអ្នកធ្វើមានសត្វបកគលអ្នកស្ងប់មានត្រឹមតែចិត្តចេតសិកប៉ុណ្ណោះឯងនឹងពោលឲ្យធေါ်គឺយ៉ាងអ្វីក៏ជាធေါ်ទី12ធម្មៈដែលប្រែថាសភាវៈមិនមែនសត្វតែបលីថានិស័តតាដូចនៅក្នុងសតបដ្ឋានព្រះអង្គទ្រង់ត្រាស់សម្ដែងក៏ព្រះអង្គប្រើពាក្យធម្មាដែលច្រើនដែរដូចព្រះអង្គសម្ដែងថាធម្មេសុធម្មានុបស្សីវិហរតិមានប្រកដីឃើញធัวក្នុងធัวគេមានពាក្យធម្មៈពីរដងមួយធម្មេសុមួយធម្មានុបស្សីណាមកពីធម្មៈនិងអនុបស្សីវាមានន័យថាឃើញណាមានន័យថាឃើញអីឃើញធัวអញ្ចឹងធម្មានុបស្សីមានន័យថាឃើញធัวដល់ធម្មេសុនេះគឺជាពហុវចនៈដែលប្រែថាក្នុងធម៌នេះជាសត្តមយគាត់ប្រែថាក្នុងធម៌អញ្ចឹងឃើញធម៌ក្នុងធម៌ហ្នឹងវិហរតិហ្នឹងគឺមានន័យថាមានប្រកដីជាប្រកដីឃើញធម៌នៅក្នុងធម៌ទាំងឡាយអញ្ចឹងធម្មៈក្នុងទីហ្នឹងគឺសំដៅទៅលើសភាវៈដែលមិនមែនសัพท์មិនមែនបុគ្គលទេត្រឹមតែជាធัวប៉ុណ្្នឹងឯងអញ្ចឹងក្នុងសតបដ្ឋានសូត្រដែលព្រះអង្គទ្រង់តាសម្ដែងឲ្យឃើញធัวក្នុងធัวហ្នឹងឯងគឺត្រឹមតែជាធัวដែលប្រព្រឹត្តទៅក្នុងធម៌របស់ខ្លួនឯងប៉ុណ្ណឹងដូចជាព្រះអង្គសម្ដែងពីនិវរណៈបពៈឬក៏ព្រះអង្គសម្ដែងពីបោឆង្កៈបពៈឬក៏ព្រះអង្គសម្ដែងសច្ចៈបពៈឬក៏ខន្ធៈបពៈគឺសុទ្ធតែជាធម៌ទាំងអស់អើឃើញធัวក្នុងធัวប្រព្រឹត្តទៅជាធម្មៈហ្នឹងហើយអត់មានអីក្រៅពីធัวទេធัวប្រព្រឹត្តទៅនៅក្នុងការដឹងអារម្មណ៍ឧទាហរណ៍ព្រះអង្គសម្ដែងពីនិវរណៈបពៈពីកាមឆន្ទៈឲ្យដឹងថាកាមឆន្ទៈហ្នឹងកើតឡើងកាមឆន្ទៈហ្នឹងជាអីជាធម្មៈជាធัวជាលោភៈមូលចិត្ត
ដែលដឹងនៅអារម្មណ៍ផ្សេងផ្សេងហើយវាជាគ្រឿងរារាំងចិត្តរបស់យើងមិនឲ្យស្ងប់អញ្ចឹងកាមឆន្ទៈហ្នឹងក៏ជាធម៌ឲ្យឃើញខន្ធ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណជាអីជាធម៌អញ្ចឹងកន្លែងហ្នឹងវាពាក់ព័ន្ធមួយចិត្តមួយអីដែរប៉ុន្តែព្រះអង្គអត់ឃើញព្រះអង្គសម្ដែងនៅក្នុងចិត្តានុបស្សនារៀបរាប់ពីសរីរៈទាំងវាចិត្តតាំងសតោសង្ឃវាចិត្តតាំងសមោហង្ឃវាចិត្តតាំងសរីរៈទាំងរហូតដល់ប្រះចាកតម្រេចសអង្គវិតរិយទាំងវាចិត្តតាំងវិតរិយទាំងចិត្តតាមដបជីនិតិពេលដែលចិត្តប្រះចរិយៈក៏ដឹងឬក៏ចិត្តរិយៈកើតកំពុងកើតក៏ដឹងតោសៈកំពុងកើតក៏ដឹងមោហៈកំពុងកើតក៏ដឹងការដឹងហ្នឹងគឺជាចិត្តានុបស្សនាស្តុបឋានក្នុងពេលនោះព្រះអង្គឲ្យដឹងចិត្តហើយដល់តែមកដល់ធម្មានុបស្សនាស្តុបឋានមានតកតងអង្គធម៌ខ្លះពពាន់ចិត្តពពាន់អីក៏ដោយតែព្រះអង្គឲ្យឃើញបរមត្ថធម៌ទាំងអស់នោះដែលខ្វល់ថានឹងជាចិត្តអីជាចិត្តអីឲ្យឃើញថាជាធម្មៈទាំងអស់ធម៌នៅក្នុងធម៌ចក្ខុវិញ្ញាណឃើញរូបក៏ធម៌ចក្ខុវិញ្ញាណក៏ធម៌រូបារម្មណ៍ក៏ធម៌ហើយសត្វបុគ្គលអ្នកដឹងអត់មានគឺត្រឹមធម៌សត្វអញ្ចឹងឲ្យឃើញធម៌ក្នុងធម៌ពីព្រោះការឃើញក៏ធម៌រូបារម្មណ៍ដែលយើងបានឃើញក៏ធម៌លោភៈក៏ធម៌អារម្មណ៍របស់លោភៈក៏ធម៌ជាធម្មារម្មណ៍ទាំងចិត្តដឹងក៏ធម៌ទាំងអារម្មណ៍ដែលត្រូវដឹងក៏ធម៌សត្វបុគ្គលអ្នកដឹងអត់មាននិសតាអញ្ចឹងបានព្រះអង្គឲ្យឃើញថាធម៌មិនធម៌សច្ចៈបពៈព្រះអង្គសម្ដែងដោយទុកដោយសច្ចៈទុកសច្ចៈក៏ធម៌បរមត្ថធម៌ទុកសច្ចៈមានអីមានលោកិយៈ81មានចេតសិក្ខា1រូប28នឹងតកតងនឹងចិត្តតកតងអីដែរតកតងចេតសិកដែរប៉ុន្តែនៅក្នុងនៃសច្ចៈបពៈក្នុងធម្មានុបស្សនាទៅឋានព្រះអង្គឲ្យឃើញធម៌ឲ្យឃើញទុក្ខសច្ចៈក៏ធម៌ទៅដល់លោភៈចេតសិកក៏ជាធម៌ទៅដល់ព្រះនិព្វានក៏ជាធម៌បដិបត្តិអរិយមគ្គប្រកបដោយអង្គ8ប្រការក៏ធម៌គឺជាធម៌ដឹងធម៌អ្នកកចិត្តកើតឡើងដឹងអារម្មណ៍គឺដឹងព្រះនិព្វានជាអារម្មណ៍និព្វានក៏ជាអារម្មណ៍អ្នកកចិត្តក៏ជាអត់ទៅនិព្វានក៏ជាធម៌ចិត្តដែលដឹងនិព្វានក៏ជាធម៌អ្នកកចិត្តផលចិត្តក៏ជាធម្មៈនិព្វានក៏ជាធម្មៈឃើញធម៌ក្នុងធម៌ទាំងអស់ដកសត្វដកបុគ្គលចេញទាំងអស់អត់មានសត្វបុគ្គលក្នុងហ្នឹងទេអញ្ចឹងបាននៅក្នុងការចម្រើនឧបត្ថានហ្នឹងធម្មាហ្នឹងគឺជាមេរៀនដែលសំខាន់ចំក្រោយនៅក្នុងស្ថាបឋានហ្នឹងឃើញសរុបអរមត្ថធម៌ទាំងអស់ជាធម្មាទាំងអស់អញ្ចឹងបានព្រះអង្គសម្ដែងឲ្យឃើញធម៌ក្នុងធម៌ជាប្រកបដែរអត់សម្ដែងកន្លែងហ្នឹងជួនកាលសត្វលោកនៅជាប់ជាមួយអីអត់សម្ដែងធម្មានុបស្សនាស្ថាបឋានសម្ដែងត្រឹមតែកាយវេទនាត្រឹមចិត្តអាចអ្នកខ្លះយល់ច្រឡំជាមួយនឹងសត្វមួយបុគ្គលរនីសតាអត់ឃើញនឹងជាប់អញអ្នកដឹងអញអ្នកលើអញអ្នកឃើញអ្នកដល់ដាក់ធម្មានុបស្សនាទៅឋានមកជាប់ឃើញធម្មៈទាំងអស់គ្រប់ការដឹងការឃើញការលើវេទនាដែលកំពុងប្រកាសអីយ៉ាងណាទាំងអស់គឺស្ថិតនៅក្នុងធម្មាទាំងអស់សម័យវេទនានុបស្សនាទៅឋានក៏មាននៅក្នុងធម្មានុបស្ស
វេទនានុបស្សនាទដ្ឋានក៏មានអង្គធម៌នៅក្នុងធម្មានុបស្សនាទដ្ឋានដូចជាខន្ធបពៈអីចឹងវាចូលទិញសតថានតិចណាញោមដោយសារកន្លែងនេះនិយាយពីរឿងសតថានហ្នឹងឯងអញ្ចឹងធម្មៈកន្លែងនេះគឺព្រះអង្គព្រមការសម្ដែងមិនមែនសັ້ນដោយរបៀបនេះឯងទី3ទី13គឺធម្មៈប្រែថាអបັດអបັດដោយបាលីថាចន្ទារោបរាជិកាធម្មាឧទេសังអាកេឆន្ទិអបັດបរាជិកទាំងឡាយ4នេះមកកាន់ឧទេសនៅក្នុងបតិមាលោកថាណាមកកាន់ឧទេសគឺការសម្ដែងឡើងលោកគាត់នៅបញ្ជាក់តែដោយយើងអត់យល់ពាក្យថាឧទេសចឹងបានលោកដាក់ថាគឺការសម្ដែងឡើងហ្នឹងហើយអញ្ចឹងនៅក្នុងបរាជិកអបັດហ្នឹងមានច្រើនតែនៅក្នុងទីនេះលោកលើកអំពីពាក្យអបັດលើកឡើងពីបរាជិក4អញ្ចឹងបរាជិក4គឺទី1ភិក្ខុនឹងឯងមិនត្រូវខ្សែបេធនធម៌ទី2ភិក្ខុមិនត្រូវលួចទ្រព្យគេភិក្ខុកាត់អបັດគឺ5មេសកៈបានតែកាត់អបັດបរាជិកនឹងឯងញាតិញោមជាធម្មតាគឺលួចរបស់បណ្ណាក៏ដោយបិចម្ដាមខ្មៅដៃម្ដាមលុយ100រៀលក៏ត្រូវអត្តនេទានដែរតែមិខតលប្រាំមិសកៈហើយទី3គឺសម្លាប់មនុស្សភិក្ខុសម្លាប់សម្លោចសម្លាប់ត្រីសម្លាប់មាន់សម្លាប់ជ្រូកសម្លាប់គោសម្លាប់ដល់ដំរីសត្វធំជាងគេដំរីហ្នឹងឯងក៏អត់ត្រូវអបត្តរាជិកដែរត្រូវត្រឹមអបត្តបាចិត្តយៈសម្លាប់តែមនុស្សសម្លាប់មនុស្សប៉ុណ្ណោះទៅត្រូវបានបរាជិកបសាមណេសម្លាប់មនុស្សមួយក៏បានសម្លោចមួយក៏បានញាតិញោមក៏ដូចគ្នាដូចសាមណេដែរតែភិក្ខុអត់អីទៅវិញសម្លាប់សត្វអត់ត្រូវបានបរាជិកទេត្រូវបានបាចិត្តិយៈហ្នឹងអញ្ចឹងញាតិញោមខ្លះក៏ច្រឡំឃើញលោកសម្លាប់សត្វថាលោកដាច់សិលទ្រុបសិលអស់ហើយសាមភិក្ខុនោះមិនមែនទេណាអត់ត្រូវបានបរាជិកទេអានឹងគិតទៅតាមវិន័យគិតទៅបាបដូចតែគ្នាទេឧទាហរណ៍ថាវិខសម្លាប់មាន់មួយកុហកសម្លាប់មាន់មួយវិខអបាត់អត់ដាច់បរាជិកអត់ត្រូវបានបរាជិកទេហើយញោមដាច់សិលតែតាមពិតបើគិតតាមច្បាប់ធម្មជាតិរបស់ចិត្តគឺបាបដូចគ្នាវិខសម្លាប់មាន់មួយក៏បាបដូចញាតិញោមសម្រាប់មាត់មួយនឹងដូចនេះមកគ្នាគិតដល់ចិត្តបាបដូចគ្នាទេគណៈវិន័យបែងចែកព្រោះភិក្ខុហ្នឹងគឺតឹងរឹងសិក្ខាបទច្រើនអញ្ចឹងហើយមិនងាយដាច់ប្រេះផ្ដាសវសាមណេរផុយគាត់និយាយលេងសើចកុហកលេងហ្នឹងដាច់សិលបានហើយភិក្ខុកុហកក៏អត់ក៏អត់ត្រូវបានបរាជិកដែរតរកុហកទី4នោះបរាជិកទី4ហ្នឹងគឺចូលនៅក្នុងអួតអុតចិត្តមនុស្សធម៌បាត់តែមនុស្សធម៌នឹងតកតងនឹងអួតពីខ្លួនឯងថាអាត្មាបានសោតតាអាត្មាបានសក្កទាអាត្មាបានអនាគាហ្នឹងគឺអត់បានទេធ្វើឲ្យគេជ្រះថ្លាយល់ច្រឡំគឺអត់បានទេគេទៅសារថាអូលោកម្ចាស់សង្រួមល្អណាស់ប្រហែលជាសោតតាលោកម្ចាស់សោតតាសក្កទាអនាគាអង្គុយស្ងៀមអត់ប្រាប់គេទេ
ណាអាត្មាចូលចិត្តនៅទីស្ងប់ស្ងាត់អួតមិនត្រឹមតែស្ងប់ស្ងាត់ទេគឺនៅក្នុងស្ងប់ស្ងាត់ហើយបញ្ជាក់ទៀតអាត្មាចូលចិត្តនៅទីស្ងប់ស្ងាត់ដោយបានបឋមឈានដោយបានទុតិយឈានដោយបានយតតិឈានការប្រាប់របៀបនេះរមែងប្រព្រឹត្តទៅជាអបបរាជិកទាំងអស់អួតអុត្តរិមនុស្សធម៌ដែលខ្លួនឯងមិនមានតែបើមានហើយប្រាប់គេក៏ត្រូវអាបត្តិតែបណ្ដាអាបត្តិស្រាលជាងនោះគឺអាបត្តិបាជតិយៈហ្នឹងហើយឧទាហរណ៍ថាលោកបានសោតតាហើយប្រាប់គេថាអាត្មាបានសោតតាញោមអាហ្នឹងត្រូវអាបត្តិស្រាលជាងនោះតែក៏ជាអាបត្តិដែរទោះបីជាមានពិតមែនហើយប្រាប់គេក៏អត់បានទៀតប៉ុន្តែបើសិនជាអត់ហើយទៅប្រាប់គេថាខ្លួនឯងបានទៅវិញអាហ្នឹងកណ្ដាប់តាចិត្តចឹងគឺណាអានេះគឺធម្មៈដែរក្នុងទីហ្នឹងគឺសំដៅលើអបัตអភិក្ខុសង្ឃបន្តទៅលេខ14ធម្មៈប្រែថាហេតុដោយបាលីថាហេតុំហេញ្ញានังធម្មបដិសម្ភិទាណាចឹងពាក្យថាហេតុដែលក្នុងបាលីថាករណីករណីហ្នឹងមានន័យថាហេតុបញ្ញាដែលដឹងប្រព្រឹត្តទៅក្នុងហេតុឈ្មោះថាធម្មបដិសម្ភិទាណាអញ្ចឹងបដិសម្ភិទាមាន4មានអដ្ឋបដិសម្ភិទាធម្មបដិសម្ភិទានិរតបដិសម្ភិទាបដិភាណបដិសម្ភិទាអដ្ឋបដិសម្ភិទានឹងដឹងនៅអត្តធម្មដឹងនៅធម៌ធម៌នៅទីនេះគឺដឹងហេតុរបស់ធម៌បញ្ញាដែលដឹងប្រព្រឹត្តទៅក្នុងហេតុគេហៅថាធម្មបដិសម្ភិទាដឹងនៅហេតុរបស់ធម៌នឹងថាកាលណាដឹងហេតុគឺស្គាល់ផលដឹងថាការបដិបត្តិបែបណានាំឲ្យបានសម្រេចធម៌បែបណាឧទាហរណ៍ថាតើកាលណាមានមគ្គគឺប្រកាសជាមានផលមគ្គគឺជាហេតុមគ្គ4ជាហេតុផល4ជាផលហ្នឹងតែអាហ្នឹងគឺនៅក្នុងន័យទីនេះគឺលោកសំដៅលើហេតុអញ្ចឹងអភិធម្មអភិធានណបតិវិការហ្នឹងលោកបានពោលពាក្យទាំង14ចំណុចនេះហើយមានកពីផ្សេងផ្សេងទៀតដែលលោកពោលអត្តវធម៌ហ្នឹងមានច្រើនជាងហ្នឹងទៀតហើយបើរាប់ធម៌នៅក្នុងធម្មាដែលព្រះអង្គទ្រង់ត្រាស់សំដែងដោយគោលធំធំនៅក្នុងបិដកលេខ70 8ចាំ23ដងហើយព្រះអង្គសំដែងច្រើនក្រណេតិកមេតិកាហ្នឹងគឺ22ហ្នឹងស្មើនឹង64បាត់ហើយពីតិកាហើយទុកមេតិកាហ្នឹងតាមន័យអភិធម្មហ្នឹងមាន100ទុកសរុបទៅ200បាត់ហើយនៅក្នុងន័យដែលព្រះសារីបុត្រសំដែងនៅក្នុងអភិធម្មន័យជាទុកមេតិកាដែរមាន42ទុកហើយសរុបទៅស្មើនឹង84បាត់ណាត្រង់ណាពាក្យថាធម្មាធម្មាធម្មាដូចយ៉ាងណាធម្មៈធម្មៈធម្មៈហ្នឹងគឺច្រើនច្រើនត្រៀមពីរឆ្នាំហ្នឹងហើយតោះអញ្ចឹងចាប់នៅក្នុងនិយមន័យធម៌